Chúng ta sẽ chụp cho môi năng khiêm Lydaในក្នុងវីដេអូនេះយើងនឹងបន្តមេរៀន verb to be ជាមួយគ្នា Ok ចូលមកដល់ចំណុចនេះនាងខ្ញុំនឹងបង្ហាញអំពីទម្រង់ជាភាសាអង់គ្លេសហើយយើងមាន3ទម្រង់គឺទម្រង់ទី1យើងយកអំពី full form ដែលភាសាខ្មែរយើងហៅថាទម្រង់ពេញដូចជា I am គឺយើងអានពេញបែបនេះ you are we are they are she is he is and it is ហើយសម្រាប់ short form គឺទម្រង់ខ្លីដែលយើងប្រើវាគឺជាអត់សូវក្នុងការសរសេរទេវាអត់សូវផ្លូវការទេប៉ុន្តែការនិយាយគឺយើងឮច្រើនមែនទែនអញ្ចឹងកន្លែងនេះបងប្អូនត្រូវធ្វើការចំណាំបើសិនជាបងប្អូននិយាយលើអង្គប្រជុំណាមួយគឺយើងត្រូវប្រើទម្រង់ full form ឬក៏សរសេរលិខិតសរសេរដូចជាសំណេរអីក៏ដោយអញ្ចឹងប្រុងប្រយ័ត្នត្រូវសរសេរ full form ជានិច្ចខាងនេះគឺយើងអាចប្រើប្រាស់បានដូចគ្នាប៉ុន្តែវាអត់ផ្លូវការហើយសម្រាប់ការនិយាយពីច្រើនចា៎ហើយទម្រង់មួយទៀតគឺ negative form គឺជាទម្រង់បដិសេធដែលមាន not នៅពីក្រោយនៃ to be ហើយយើងក៏អាចភ្ជាប់បែបនេះចាគឺយើងបាន I'm not ឬក៏ I am not ហើយកន្លែងនេះគឺយើងផុតពីនឹងគឺយើងអាចសរសេរបែបនេះ you aren't ប៉ុន្តែมันអាចសរសេរថា you're not ចឹងអត់ត្រឹមត្រូវនៅទេចឹងបែបនេះទៅត្រឹមត្រូវជាង we aren't they aren't she isn't he isn't and it isn't ចាបងប្អូនត្រូវប្រុងប្រយ័ត្នផងដែរបើសិនជាបងប្អូនចង់សេទម្រង់ខ្លីបែបនេះហើយបងប្អូនប្រើ not អញ្ចឹងគឺគេអត់សូវប្រើទេហើយណាមួយគឺវាអត់ត្រឹមត្រូវអញ្ចឹងបងប្អូនត្រូវជៀសវាងក្នុងការសរសេរឲ្យបានត្រឹមត្រូវនៅក្នុងភាសាអង់គ្លេសចាចូលមកដល់ចំណុចនេះគឺយើងនឹងរៀនបង្កើតប្រយោគឲ្យបានត្រឹមត្រូវនៅក្នុងភាសាអង់គ្លេសដែលយើងប្រើប្រាស់ to be របស់យើងអញ្ចឹងយើងមានទម្រង់ present គឺយកអំពីទម្រង់បច្ចុប្បន្នកាលដែលយើងប្រើប្រាស់វាសម្រាប់យកអំពីពេលបច្ចុប្បន្នអូខេអញ្ចឹងយើងប្រើ subject ដែលយើងបានរៀនជាមួយគ្នាជាច្រើនកន្លងមកមុននោះចាគឺយើងមាន I you we they he she it ហើយនឹងនាមផ្សេងទៀតហើយយើងប្រើ am ហើយនឹង is ហើយ are នៅក្នុងទម្រង់ present simple ហើយគឺយើងមាន objective ចឹង objective អាចជានាមអាចជា adjective ហើយអាចជាអ្វីផ្សេងទៀតដែលយើងលើកយកមកពេញឲ្យប្រយោគហ្នឹងមានន័យស្ដាប់បានអូខេយើងទៅមើលឧទាហរណ៍ជាមួយគ្នាយើងបាន I am a teacher ខ្ញុំគឺជាគ្រូបង្រៀនម្នាក់អញ្ចឹងយើងប្រើ subject I ហើយ I ដែលប្រើហើយ am គឺប្រើជាមួយ I អញ្ចឹងយើងបាន I am ឬក៏បងប្អូនចង់ប្រើអក្សរកាត់ am ក៏បានប៉ុន្តែខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាប្រើជាទម្រង់ full form វិញ I am a teacher we are Cambodian អូខេអញ្ចឹង we are Cambodian យើងគឺជាជនជាតិកម្ពុជាហើយដោយសារតែ we គឺយើងប្រើជាមួយ are អញ្ចឹងយើងបាន we are Cambodian ហើយ my teacher is pretty and kind ត្រង់ចំណុចនេះគឺយើងរំលឹកទៅដល់ចំណុចមួយដែលយើងប្រើ to be សម្រាប់បង្ហាញអំពីការពិពណ៌នាអំពីនរណាម្នាក់ឬក៏ yes អូខេអញ្ចឹងគ្រូបង្រៀនរបស់ខ្ញុំគឺស្អាតហើយមានចិត្តល្អចាគឺយើងអាចប្រើបែបនេះបានហើយបើសិនជាបងប្អូនចង់ភ្ជាប់adjective មួយទៅ adjective មួយទៀតគឺបងប្អូនត្រូវប្រើ conjunction and អូខេចាហើយបន្តមកទៀតគឺយើងមានទម្រង់ past form គឺយើងប្រើនៅក្នុងទម្រង់អតីតកាល to be ដូចគ្នាប៉ុន្តែយើងប្រើនៅក្នុងទម្រង់អតីតកាលអញ្ចឹងយើងបានយើងទាញជាទម្រង់មកគឺយើងបាន subject ហើយ plus words គឺយើងប្រើជាមួយ I ហើយនឹង he she it ហើយ word គឺយើងប្រើជាមួយនឹង you we they ហើយនឹង plural name plural nouns ហើយ object ក៏ដូចគ្នាផងដែរអូខេអញ្ចឹងយើងបាន she was a teacher ចា she was a teacher នាងធ្លាប់បានក្លាយជាគ្រូបង្រៀនមានថានាងកាលពីអតីតកាលកាលពីមុនពេលឥឡូវនេះគឺនាងធ្លាប់ធ្វើជាគ្រូបង្រៀនអូខេអញ្ចឹង they were tired ពួកគាត់បានអស់កម្លាំងនឿយហត់ចា he was at home អញ្ចឹងគឺបាននិយាយថាគាត់បាននៅឯផ្ទះអញ្ចឹងមានថាកាលពីមុនពេលឥឡូវនេះយើងបានថាគាត់បាននៅឯផ្ទះ
ចឹងគាត់បានទៅទីណាទេចឹងនេះគឺជាទម្រង់ដែលបងប្អូនអាចប្រើសម្រាប់ទម្រង់ present ពេលបច្ចុប្បន្នហើយនឹងទម្រង់អតីតកាលចឹងគឺអត់មានការពិបាកនោះទេដោយបងប្អូនគ្រាន់តែចំណាំនៅ form ខាងលើនេះហើយយកទៅបង្រៀនធ្វើជាឧទាហរណ៍ដោយខ្លួនឯងនៅឯផ្ទះបើសិនជាបងប្អូនមានពេលទំនេរអូខេចឹងបងប្អូនអាចយកទៅអនុវត្តបានចាចូលមកដល់ចំណុចនេះគឺនឹងខ្ញុំនឹងបង្ហាញអំពីទម្រង់3ផ្សេងគ្នាដែលយើងមាន positive negative ហើយនិង question ដែល positive គឺនឹងយើងនិយាយអំពីប្រយោគស្របប្រយោគដែលឬក៏ល្បះស្របចាអូខេអញ្ចឹងយើងមានទម្រង់ subject plus to be ហើយ plus object អូខេអញ្ចឹងគឺយើងមានប្រយោគស្របបែបនេះបងប្អូនអាចយកទៅបង្កើតអូខេ she is 10 years old ចាកន្លែងនេះដោយសារតែយើងប្រើពីអាយុ10ឆ្នាំអញ្ចឹងកន្លែងត្រូវមាន s ចាគឺចាប់ពីអាយុ2ឆ្នាំឡើងទៅកន្លែងនេះគឺត្រូវតែមាន s ជានិច្ចអូខេអញ្ចឹងបើសិនជាបងប្អូនក្នុងការនិយាយក៏ដែរបងប្អូនក៏គួរណាតែបញ្ចេញសំឡេង s របស់វាពេលខ្លះពេលយើងបានចាប់អារម្មណ៍មកពេលយើងនិយាយទៅ she is 10 year old អូខេអញ្ចឹងខ្ញុំធ្លាប់ឮបែបនេះប៉ុន្តែគឺអត់ទេ she is 10 years old អូខេហើយបន្តមកទៀតគឺយើងមានទម្រង់ negative តើយើងមកបង្កើតទម្រង់តើយើងនឹងបង្កើតឧទាហរណ៍ឬក៏ល្បះរបស់យើងឲ្យទៅជា negative បានដោយរបៀបណាគឺយើងមានទម្រង់គឺយើងបាន subject plus to be ហើយបន្ទាប់មកទៀតយើងបូក not ចាហើយយើងបូក object កន្លែងនេះបងប្អូនប្រើទម្រង់កាត់ក៏បានអូខេទៅយើងទៅមើលជាមួយគ្នាអញ្ចឹងយើងបាន she isn't 10 years old ចាអញ្ចឹងគឺយើងបាន she isn't កន្លែងនេះមានន័យថាយើងបូក to be ហើយបូក not ជាមួយគ្នាយើងបានទម្រង់បែបនេះយើងបាន isn't ចាបើសិនជាបងប្អូនប្រើ uv ទេកន្លែងនេះគឺ aren't ចាគឺ are plus not អញ្ចឹងយើងបាន aren't កន្លែងនេះគឺយើងបាន she isn't 10 years old ចានាងមិនមានអាយុ10ឆ្នាំនោះទេអូខេជាចុងក្រោយគឺយើងមានទម្រង់ question ចាគឺជាប្រយោគសំណួរអូខេអញ្ចឹងបើសិនជាបងប្អូនចង់លើកយកto be មកធ្វើជាប្រយោគសំណួរតើបងប្អូនត្រូវធ្វើបែបណាអូខេយើងមានទម្រង់ដូចគ្នាគឺយើងមាន to be ចា am is are របស់យើងហើយបន្តមកទៀតយើងមាន subject are you we they ហើយនិង object អូខេហើយ complete ផងដែរ question mark ចឹង to be បើសិនជាបងប្អូនបង្កើតជាប្រយោគទម្រង់ជាសំណួរគឺបងប្អូនត្រូវ capital មានន័យថាគឺបងប្អូនត្រូវសរសេរ to be នៅខាងមុខដែលជាអក្សរធំអូខេបើសិនជាបងប្អូនប្រើ is គឺយើង capital I is she 10 years old តើនាងមានអាយុ10ឆ្នាំមែនឬអូខេបើសិនជាកន្លែងនេះ are គឺបងប្អូនត្រូវដាក់អក្សរ r ដែលជា capital ហើយសរសេរទម្រង់ធម្មតាដូចគ្នាអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះរហូតដល់ចប់ហើយដែលបងប្អូនទាំងអស់គ្នាបានបន្តរៀនមេរៀន to be ជាមួយខ្ញុំនៅវីដេអូនេះផងដែរអញ្ចឹងអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ